Authorization សារៈសំខាន់ក្នុងវីដេអូនេះអាចឲ្យអ្នកប្រើកំណត់សិទ្ធិប្រើប្រាស់មុខងារផ្សេងៗក្នុងកម្មវិធីទៅតាមតួនាទីដើម្បីកំណត់សិទ្ធិបានចុចប្រព័ន្ធសុវត្ថិភាពបន្ទាប់មកចុចសិទ្ធិប្រើប្រាស់ចុចប្រអប់ខាងលើជ្រើសរើសតួនាទីណាមួយដែលអ្នកចង់កំណត់សិទ្ធិសូមចុចឆែកលើហ្វង់ក្ឆនទាំងឡាយណាដែលអ្នកអនុញ្ញាតឲ្យគណនីអាចប្រើប្រាស់បានបន្ទាប់មកសូមចុចរក្សាទុកដើម្បីកំណត់សិទ្ធិឲ្យគណនីការកំណត់សិទ្ធិឲ
អាចធ្វើអ្វីបានខ្លះក្នុងកម្មវិធីសូមអរគុណសម្រាប់ការទស្សនា